chôm có đông chẹp nhạc prut tay mà đong sầm nhạc Boostrong bằng bốn ơi bà Boostrong King of Ring Kun Khmer bằng bốn dương ban khơi poster đó bà sàn này từ thon ban phao hai bà ô sầm nhạc ca bạc cuột bà dương cái lệ bằng mưa bà poster này bằng bốn á bà chấp tăng bị cu ti muôi đo cu ti pram bà cu ti muôiนั่นคือ vừa toàn đangนาปันนาเตพูจิกาประกวดbà formen มาราธอนក្នុងប្រភេទទម្ងន់ធ្ងន់ដើម្បីដណ្ដើមពានរង្វាន់យើងមានកីឡាករ4រូបកីឡាករ4រូបនេះបងប្អូនបានដឹងហើយសមត្ថភាពកីឡាករសម្រាប់អ្នកទាំង4ធីវរិទ្ធក៏ល្អបាទហើយសូនសុខីមក៏ល្អហើយគីងកុងពិគិតសាន់គុនខ្មែរនាពេលបច្ចុប្បន្នក៏កីឡាករបុកខ្លាំងដែរជាពិសេសបាទសែនច័ន្ទរិទ្ធិស័ក្តិជាកីឡាករមួយរូបអត់ខ្វល់រឿងក្បាច់ទេដឹងតែដើរបុកវាយអញ្ចឹងសម្រាប់បាទកីឡាករទាំង4រូបនេះបាទត្រូវឡើងចាប់ឆ្នោតដើម្បីប្រគប់ប្រជែងគ្នាដណ្ដើមពានរង្វាន់កម្មវិធី Boostrong ហើយបងប្អូនយើងគិតថាកីឡាកររូបណាបាទប៉ះអ្នកណាចង់ឲ្យបាទសាន់គុនខ្មែរប៉ះជាមួយនឹងសែនច័ន្ទរិទ្ធិស័ក្តិទេបងប្អូនបាទជុំទី1ហើយចង់ឲ្យកីឡាករសូតសុខីមប៉ះជាមួយនឹងធីវរិទ្ធទេជុំទី1បើសិនជាចង់បានបែបនេះខមមិននៅក្រោមវីដេអូនេះម្នាក់មួយមើលចាំមើលថាតើដោយក្តីបំណងរបស់បងប្អូនឬក៏អត់បើសម្រាប់អារម្មណ៍របស់ខ្ញុំណាចង់ឲ្យបាទប៉ះគ្នាបែបនេះប៉ុន្តែយើងអត់ទាន់ដឹងថាអ្នកណាប៉ះអ្នកណាទេយើងចាំមើលការចាប់ឆ្នោតសិនបាទបើសិនជានិយាយទៅអ្នកណាប៉ះអ្នកណាក៏ល្អមើលដែរបាទធីវរិទ្ធប៉ះជាមួយនឹងបាទសានគុនខ្មែរក៏ល្អមើលបាទហើយសូសុខីមជាកីឡាករវ័យក្មេងកំពុងតែឡើងជើងប៉ះជាមួយនឹងសែនច័ន្ទរិទ្ធិស័ក្តិក៏ល្អមើលដែរសម្រាប់4រូបនេះអ្នកណាប៉ះអ្នកណាក៏ល្អមើលដែរប៉ុន្តែអារម្មណ៍បងប្អូនចង់ឲ្យអ្នកណាប៉ះអ្នកណាខ្លះសម្រាប់ការប្រកួត Foreman Marathon ក្នុងប្រភេទទម្ងន់ធ្ងន់នេះបាទដើម្បីដណ្ដើមពាននៅថ្ងៃទី29ខែឧសភាម៉ោង8យប់អញ្ចឹងបងប្អូនអ្នកស្រុកបាទីខាតកែវត្រៀមសប្បាយភ្នែកទៅហើយអស់ឋានទាំង3ហើយសម្រាប់ឈុត Boostrong សប្តាហ៍នេះបងប្អូនមួយទៀតបងប្អូនបាទការប្រកួតនៅមានទៀតគឺជាការប្រកួតគូមិត្តភាពអន្តរជាតិបាទមានកីឡាករបាទអ្នកលេងជង្គង់ហោះវ័យក្មេងបាទគូរមៈច័ន្ទរាជវ៉ាវគូរមៈច័ន្ទរាជបងប្អូនយើងបានដឹងហើយជាកីឡាករមួយរូបដែលប្រមូលខ្សែក្រវ៉ាត់មកពីក្រៅប្រទេសច្រើនណាស់មកនៅក្នុងស្រុកគាត់អត់សូវមានទេខ្សែក្រវ៉ាត់មានតែមេដាយបាទថ្នាក់ជាតិអីជាដើមយ៉ាងទៅហើយជាពិសេសបាទខាងក្រៅស្រុកហ្នឹងគាត់ប្រមូលមកច្រើនមែនទែនសម្រាប់បាទខ្សែក្រវ៉ាត់ផងមេដាយផងអញ្ចឹងគឺជាឱកាសមួយសម្រាប់បាទគូរមៈច័ន្ទរាជប៉ះជាមួយនឹងអ្នកណាយើងរងចាំអ៊ុតមើលទាំងអស់គ្នាថាតើការប្រកួតរបស់គាត់ក៏ក្រើកកម្រិតណាគូរមៈច័ន្ទរាជជង្គង់ខុសរបស់គាត់ល្អណាស់បាទបោះជង្គង់ហោះវាយក្បាច់ស្អាតមែនទែនរីឯអ្នកលេងកណ្ដាប់ដៃទាបប្រលឹងវ័យក្មេងរបស់យើងនេះកំពុងតែបាទក៏ក្រើកឋានទាំង3ហើយកំពុងតែក៏ក្រើកមែនទែនបាទផ្អើលខ្លាំងមែនទែនតែនាពេលបច្ចុប្បន្នមួយរយៈចុងក្រោយនេះគាត់ប្រកួតបោះឆៅគឺជក់ចិត្តបាទជក់ចិត្តណាស់ហើយក៏ជាកីឡាករទើបតែបាទបានខ្សែក្រវ៉ាត់ថ្មីថ្មោងដែរបាទអញ្ចឹងបងប្អូនយើងគិតថាជក់ចិត្តយ៉ាងណារងចាំតាមទស្សនារីគីសេងថងបាទប៉ះជើងខ្លាំងមកពីប្រទេសរុស្ស៊ីបានឃើញ poster របស់គាត់ហើយបាទរុស្ស៊ីនេះជាកីឡាករមួយរូបដែលចូលចិត្តប្រើបាទក្បាច់ពិសេសដូចជាខ្នងដៃអេសូអេសីដាច់ឈាននាគវត្តកន្ទុយបាទសុទ្ធសឹងតែជាមហាក្បាច់របស់គេហើយរីគីសេងថងក៏គាត់ជំនាញដែរខាងកណ្ដាប់ដៃរបស់គាត់បាទសម្រាប់បាទក្បាច់កាលពីមុននោះបាទដដើមខ្សែក្រវ៉ាត់កីឡាករដែលប្រើខ្នងដៃអេសូមកលើរីគីសេងថងរៀនសងវត្តសងវិញប៉ាំងម៉ាំងដួលព្រុសអញ្ចឹងសម្រាប់ការប្រកួតនៅថ្ងៃទី29នេះគឺយើងមានការប្រកួតកងចេញម្រាមការប្រកួតអំបោះឆៅផ្អើលអស់ឋានទាំង3ហើយបាទថ្ងៃទី29នៅមានទៀតបាទលោកមេតបតូចសូតវាសនាជាកីឡាករមួយបាទប្រើជើងក៏ល្អកែងក៏ល្អដែរបាទសូតវាសនានេះបាទសង្ឃឹមថាបងប្អូននឹងតាមដានទស្សនាចាំមើលថាតើការប្រកួតនេះ
bạn nhà na cha nhà na chứ nè bạn ở ngày nước đăng hải ô bạn cu trong còi nè bóng ôn bà ạ thời cần trai miết chừng cung tập prum sầm nàng chỉ cái là có 10 รูป đây bóng ôn nhưng là bay thay nhul tay chọc bà nhul tay chọc chẳng rung chạm tan ăn tu sana bóng ôn nè nè khai tạ cái sọc bát ti phao chia lệch pi rung chạm tan ăn tu sana thay ti mà phay 9 mang 8 dục bà mà chặt biến ban từ lư cái là cóรูป ណា ហើយយើងចាំមើលថាតើបាទគូរមចានរាជអាចយកឈ្នះលើដៃគូបានអត់ហើយរីគីសេងថងអាចយកឈ្នះជើងខ្លាំងពីកីឡាករមកពីប្រទេសរុស្ស៊ីបានឬក៏យ៉ាងណាព្រោះតែកីឡាកររុស្ស៊ីនេះសុទ្ធតែជាកីឡាករដែលលំដាប់កំពូលហើយកម្មវិធីបាទនៅស្រុកគាត់សុទ្ធតែជាការប្រកួតគូឯករហូតបាទកីឡាករដៃគូរីគីសេងថងនេះបងប្អូនណាបាទហើយដៃគូសូត្រវាសនាយើងអត់ទាន់ឃើញទេដៃគូព្រំសំណាងក៏អត់ទាន់ឃើញដែរយ៉ាងណាយើងរងចាំតាមដានទស្សនាជាបន្តទៀតបាទអរគុណជម្រាបលាបាទ